នៅក្នុងថ្ងៃមុនយើងបានស្ដាប់មកដល់មេរាធិរាជដែលមាននៅសេចក្តីតូចចិត្តមាននៅការតូចចិត្តនឹងដល់នឹកឃើញថាមិនបានដោយព្រះអង្គមិនបានសម្រេចមគ្គផលមិនបាននៅការកសាងនៅបារមីទាំង10នឹងក៏មិនបានម្ល៉េះហើយជាហេតុដែលនាំឲ្យមិនបាននៅអាសយានុសយញ្ញាណឬក៏ឥន្ទ្រីយបរិយោបរិយត្តញ្ញាណឬក៏មហាករណាសមាបត្តញ្ញាណអនាវរណញ្ញាណនឹងសัพពញ្ញត្តញាណតែជាញាណរបស់ព្រះសម្មាសម្ពុទ្ធមិនទូទៅដល់សាវកនេះដល់ទៅមីនឹងគេពិចារណាចឹងទៅថាខ្លួនឯងនឹងវាមិនបានដោយព្រះអង្គចឹងក៏កើតតូចចិត្តតូចថ្លើមក្រោយមកទេពធីតារបស់មីទេពធីតាមីហ្នឹងក៏មកឃើញប្របីតាកំពុងតែអង្គុយគូសផែនដីនៅត្រង់ផ្លូវធំអញ្ចឹងទេពធីតារបស់មីទាំង3នាក់ហ្នឹងក៏មកនាងតណ្ហាមួយនាងអរតីមួយនិងនាងរាគាមួយតណ្ហាអរតីរាគាមកទៅក៏ពោលជាមួយនឹងបិតាថាបបិតបិតាបិតារបស់ពួកយើងមិនប្រកបឥឡូវនេះបិតានឹងក៏កើតទុក្ខរឿងអីកូននឹងក៏បានពោលចំពោះបិតាហេតុអីបានជាបិតាមកទូម្នាស់ទូចិត្តអង្គុយគូផែនដីចឹងទៅក៏សាក់សួរចំពោះបិតាថាហេតុអ្វីបានជាព្រះអង្គមកអង្គុយសោកសៅបែបនេះតែបានទេវតមាននឹងក៏បានប្រាប់ទៅបុត្រីទាំង3នាក់ទៅថាអ្នកកូនមហាសមណៈនេះកន្លងផុតអំណាចរបស់អញហើយឪពុកធ្លាប់ឃ្លាំមើលអស់កាលប្រមាណប៉ុណ្ណេះมันអាចឃើញឱកាសរបស់មហាសមណៈនេះសោះដែលហេតុនោះទើបឪពុកនឹងមាននៅសេចក្តីទុកសោកសៅយ៉ាងនេះខំតាមមើលតាំងតែពីព្រះអង្គចេញបួសមកទល់គ្នានឹងព្រះអង្គបានត្រាស់រកកន្លែងខុសកន្លែងចន្លោះនឹងមិនឃើញសោះបានមេរតិដាមេរតិដានឹងក៏ពោលថាបើដូច្នោះសូមបិតានឹងកំទោមនុស្សអីចាំ
ពួកខ្ញុំនឹងធ្វើឲ្យមហាសមណៈនោះឲ្យមកនៅក្នុងអំណាចរបស់ខ្ញុំតែនឹងទៅលួងលោមមហាសមណៈនឹងឲ្យមកក្នុងអំណាចរបស់ខ្ញុំមេរាធិរាជខាត់កូនថានែកូនបុគ្គលណាក៏មិនអាចធ្វើឲ្យសមណៈនេះឲ្យនៅក្នុងអំណាចបានដែរបរោះនេះតាំងនៅក្នុងសធាមិនញាប់ញ័រទេមិនអាចទេអត់មានអ្នកណាម្នាក់ទៅធ្វើឲ្យមហាបរោះនេះមកក្នុងអំណាចរបស់ខ្លួនឡើយមេរៈធិតាតកែកថាទេបៃតាធម្មតាខ្ញុំម្ចាស់ជាមេត្តាក្រៀមខ្ញុំម្ចាស់ទាំងអស់គ្នាហ្នឹងជាមេត្តាក្រៀមណាពួកខ្ញុំម្ចាស់នឹងយកអន្លក់យកអន្លក់ខ្ចីគឺរាគៈជាដើមមកចងមហាសមណៈនេះឲ្យមាំយកអន្លក់ទៅមិនដឹងជាតកួនឆ្លក់ទឹកក៏មិនដឹងបលិតអីក៏មិនដឹងកាណាណាក៏មិនដឹងទេថាអន្លក់គឺរាគៈណាអន្លក់គឺរាគៈហ្នឹងខ្ញុំម្ចាស់នឹងយកទៅចងមហាសមណៈនោះឲ្យជាប់ហើយនាំមកក្នុងកាយឥឡូវនេះចងព្រះអង្គយកមកតែម្ដងអញ្ចឹងសូមប្របីតាហ្នឹងកុំគិតអីទៀតទុកនាទីនេះឲ្យទូបង្គំជាខ្ញុំទាំងអស់គ្នាពលហើយមេរធិតាទាំង3នាក់ហ្នឹងក៏ចេញអំពីសំណាក់បីតាទៅហើយក៏ចូលទៅរកព្រះដ៏មានព្រះភិយាចឹងទៅចូលទៅចិត្តព្រះអង្គមកស្លៀកពាក់មកស្អាតស្អាតចងទេពធីតារបស់មីមិនទៅអន់អីនៅទេវតាមិនដឹងថាស្អាតប៉ុណ្ណាគ្រាន់តែឃើញជើងហ្នឹងស្លុតបាត់ទៅហើយនៅយើងនឹងនោះហ្នឹងពេលខ្លះចឹងមែនណាដល់នៅពេលខ្លះគេឃើញតែជើងទេគេមិនឲ្យយើងឃើញទាំងអស់ទេពេលខ្លះគេឲ្យឃើញដៃឃើញជើងអីហ្នឹងទៅលេខខ្វាច់ទៅជើងនេះមិនដែលឃើញថាណាដែលស្អាតដូចជើងហ្នឹងស្អាតណាស់ដល់តែកលេខចំមែនទែនឃើញយាយទៅវិញណាតែចឹងមានមែនណារឿងពិតណាយ៉ាងរឿងពិតណាមានអ្នកខ្លះបានឃើញទៀតយំអ្នកខ្លះបានឃើញទៅថ្វាយអង្គមចេតដីថ្វាយអង្គមចេតដីទៅចុះមកវិញអោនចូលមកឃើញមនុស្សដើរចូលទៅអ្នកដើរចូលទៅដើរអោនបានតែឃើញលើអីដើរអោនក៏ឃើញក្រោមទៅឃើញជើងឃើញជើងថាស្អាតអូស្អាតណាស់អាចដល់តែកលែកមើលលើយាយទៅវិញហ្នឹងគេឲ្យឃើញត្រឹមតែជើងហ្នឹងណាហ្នឹងរឿង
នឹងពេលខ្លះគេមិនអោយយើងឃើញខ្លាចរន្ធត់ចិត្តពេកស្អាតទេវតាស្អាតណាស់ហ្នឹងហើយចឹងទៅក៏គេទៅចូលទៅរកព្រះអង្គហើយក៏ថ្វាយអង្គមមកទាំង3នាក់ហ្នឹងថ្វាយអង្គមព្រះអង្គហើយបានពោលថាបោពិតសមណៈពួកខ្ញុំម្ចាស់នឹងមកបម្រើបាទីរបស់ព្រះអង្គហ្នឹងពាក្យថាសូមមកបម្រើហ្នឹងគេថាសូមមកជាប្រពន្ធហ្នឹងណាសូមមកបម្រើមកជាប្រពន្ធទាំង3ហ្នឹងស្អាតណាស់ហ្នឹងបានព្រះបរមសាសនាព្រះបរមសាស្តាព្រះអង្គអត់មានបើកបណិតអីមើលទេអង្គមិនមានបតីអីបង្អោនទៅក្នុងធរដែលនាំឲ្យកើតនៅរាគៈទេប៉ុន្តែព្រះអង្គមានបតីបង្អោនទៅនៅក្នុងធរជាគ្រឿងអស់ទៅនៅឧបតិដល់កំពូលហើយព្រះអង្គក៏គង់សោយមុតសុខដែលកើតអំពីវិវេកមេរធិតាគេគិតថាធម្មតាបំណងរបស់កូនប្រុសមិនដូចគ្នាទេបំណងរបស់មនុស្សប្រុសហ្នឹងអ្នកខ្លះចង់ចេះប្រុសខ្លះហ្នឹងស្រឡាញ់មនុស្សស្រីហ្នឹងវ័យក្មេងជំទង់ហើយកូនប្រុសខ្លះហ្នឹងស្រឡាញ់មនុស្សស្រីហ្នឹងក្នុងបឋមវ័យហើយមនុស្សប្រុសខ្លះហ្នឹងស្រឡាញ់មនុស្សស្រីតាំងនៅក្នុងមជ្ឈមវ័យហើយខ្លះទៀតហ្នឹងស្រឡាញ់មនុស្សស្រីក្នុងមជ្ឈមវ័យអញ្ចឹងមានតែពួកយើងនឹងប្រឡោមលួងលោមដោយរូបច្រើនប្រការនិមិត្តឲ្យច្រើនប្រភេទចង់ក្មេងផងចង់ពេញវ័យផងពេញជំទង់ផងអីសពបែបយ៉ាងដើម្បីនឹងប្រឡោមព្រះសម្មាសម្ពុទ្ធបានមេរធិតានិមួយនិមួយនឹងក៏និមិត្តអត្តភាពនឹងម្នាក់100ម្នាក់100ច្រើនណាស់សិតតស្រីស្អាតផងមានក្មេងមានចាស់អីមកឲ្យរហងសាច់នឹងក៏ស្អាតហ្នឹងអញ្ចឹងទៅបាននិមិត្តធ្វើជារូបស្រីនឹង100 100ជាស្ត្រីដែលមានវ័យជាស្ត្រីដែលអ្នកខ្លះទៅនឹងកំពុងតែពោពោះនឹងក៏មានស្ត្រីខ្លះនឹងទៅនឹងប្រសូតបុត្រហើយឬក៏ស្ត្រីប្រភេទខ្លះនឹងតម្រង់មើលទៅអ្នកមានកូន1កូន2ចឹងទៅឬក៏វ័យកណ្ដាលអីហើយស្ត្រីរាប់រយអ្នកនឹងក៏ចូលទៅរកព្រះតាមានព្រះភិក្ខុណាចូលទៅរកព្រះអង្គនឹងទៅ2 3ដង4ដង5ដង6ដងទៅរកព្រះអង្គនិមិត្តមករូបមកឈុតចឹងទៅរត់ថ្វាយអង្គមព្រះអង្គម្ដងខ្ញុំម្ចាស់មកបម្រើព្រះអង្គបម្រើបាទីថ្ងៃព្រះអង្គក៏គង់មិនបានមើលទេមកលើកទី2លើកទី3លើកទី4លើកទី5លើកទី6ទៀតថាបបិទ្ធសមណៈខ្ញុំម្ចាស់នឹងមកបម្រើបាទីរបស់ព្រះអង្គនឹងព្រះបរមសាស្តាក៏ទ្រង់មិនបានដាក់បតីក្នុងសេចក្តីនោះដោយប្រការ
ដែលត្រង់បង្អោនទៅក្នុងធរដែលជាគ្រឿងអស់ទៅនៅឧបតិដល់កំពូលនឹងហើយក្នុងកាលនោះព្រះមានព្រះភិក្ខុព្រះអង្គក៏ត្រង់ត្រាស់ចំពោះនាងមេរតិដាទាំងអស់នោះថាសូមពួកនាងនឹងជៀសចេញទៅចូលឲ្យពួកនាងនឹងចូលជៀសចេញទៅហេតុអ្វីបានជាពួកនាងមកព្យាយាមអញ្ចឹងព្រះអង្គត្រាស់ពួកនាងចេញទៅមិនចាំបាច់មកព្យាយាមអីបែបហ្នឹងទេឈ្មោះថាកម្មមានសភាពបែបនេះគួរតែធ្វើចំពោះបរោះណាដែលមិនតន់អស់កិលេសចំពោះបរោះណាដែលមិនតន់ប្រសច្ចៈរាគៈជាដើមវាគួរណាស់តែធ្វើរូបភាពបែបហ្នឹងប៉ុន្តែតថាគតលះរាគៈលះទោសៈលះមោហៈបានហើយទង្វើបែបហ្នឹងនាងគួរតែធ្វើចំពោះអ្នកមានរាគៈចុះនឹងដោយតែព្រះអង្គសម្ដែងថាជ័យជំនះរបស់ព្រះអង្គឯណាមិនត្រឡប់ចាញ់វិញកិលេសណាមួយក្នុងលោករមែងមិនជាប់តាមជ័យជំនះរបស់ព្រះពុទ្ធអង្គនោះនាងទាំងឡាយនឹងប្រឡោមនៅព្រះពុទ្ធអង្គនោះដែលមានគោចររកទីបំផុតគ្មានមិនមានកិលេសដោយស្នាមជើងដោយកិលេសដោយស្នាមជើងមិនដាច់កើតព្រះអង្គពោលនៅគាថានឹងហើយព្រះអង្គពោលទៀតថាតណ្ហាដែលមានបណ្ដាញផ្សាយទៅក្នុងអារម្មណ៍ផ្សេងផ្សេងមិនមានដល់ព្រះអង្គមិនដល់ព្រះពុទ្ធអង្គណាដើម្បីនឹងនាំទៅក្នុងភពណាមួយនាងទាំងឡាយនឹងប្រឡោមព្រះពុទ្ធអង្គនោះដែលមានគោចររកទីបំផុតគ្មានមិនមានកិលេសដោយស្នាមជើងដោយកិលេសដោយស្នាមជើងដូចមិនដាច់កើតមិនចាំមកប្រឡោមលោមអីទេហ្នឹងបានព្រះអង្គត្រាស់នៅគាថាយានីហើយនាងទេពធីតាមេរតិតាទាំងអស់ហ្នឹងក៏ភ្ញាក់ខ្លួនដែរភ្ញាក់ខ្លួនថាបិតារបស់ពួកយើងនិយាយមកពិតមែនពិតណាស់ព្រះអរហន្តសកុតមិនមែនជាបុគ្គលដែលនាំទៅបានដោយងាយទេក្នុងលោកនេះមិនអាចនាំព្រះអង្គបានដោយរាគៈជាដើមឡើយបិតារបស់យើងពលត្រូវមែនហើយក៏នាំគ្នាទៅកាន់សំណាក់បិតារបស់ខ្លួនទៅអានឹងអត់បានអន្លក់នឹងទេអន្លក់គឺរាគៈនឹងមិនអាចឲ្យព្រះអង្គជាប់ចំពាក់ឡើយចំណែកព្រះដំមានព្រះភិក្ខុព្រះអង្គទ្រង់សំងំនៅក្នុងអច្ឆបាលនិក្រូតនឹងអស់មួយសប្តាហ៍ទៀតអស់7ថ្ងៃហើយព្រះអង្គក៏យាងទៅត្រង់គុលរៀងគួររៀងអន្លក់នឹងហើយតកុលដើមមុចលិននៅក្នុងទីនោះឯងក៏ស្រាប់តែភ្លៀងមកភ្លៀងនឹងភ្លៀង7យប់7ថ្ងៃហើយព្រះអង្គក៏គង់នៅក្នុងស្រះមុចលិនក្បែរស្រះមុចលិនហ្នឹងអនិករាជ
មួយចលិនតនិករាជនឹងក៏មកព័ទ្ធរង្វេលជុំវិញព្រះអង្គ7ជុំហើយក៏ការពារព្រះអង្គនៅការពារនៅភៀបរងាជាដើមនឹងឲ្យព្រះអង្គសោយមុតសុខព្រះអង្គគង់នៅក្នុងរង្វេលរបស់នាគនឹងដូចជាគង់នៅក្នុងប្រកណ្ណកតអញ្ចឹងមានទំហំធំព្រះអង្គគង់នៅជាសុខគេថាកន្លែងនឹងធំមិនចង្អៀតអីទេព្រះអង្គគង់នៅក្នុងរង្វេលនៃនាគនឹងអស់7ថ្ងៃទៀតព្រះអង្គចេញអំពីសមាបត្តិហើយព្រះអង្គក៏យាងទៅកាន់ដើមរាជាយតនៈណារាជាយតនៈហ្នឹងព្រះអង្គគង់សោយមុតសុខនៅនឹងដើមរាជាយតនៈហ្នឹងអស់មួយសប្តាហ៍ដែរគិតទៅ7សប្តាហ៍7សប្តាហ៍នៅក្នុងចន្លោះនៃព្រះតែមានប្រភេទដែលព្រះអង្គគង់សោយមុតសុខនឹង49ថ្ងៃនឹងព្រះអង្គអត់មានលុបភៈអីទេអត់មានលុបភៈអត់មានស្រង់ទឹកអត់អីទាំងអស់រហូតដល់ទៅឆាន់ចង្ហាន់ព្រះអង្គក៏មិនឆាន់មិនសោយព្រះអង្គគង់នៅជាសុខក្នុងសមាបត្តិក្នុងឈានសុខនិងផលសុខនឹងអស់7សប្តាហ៍នៅក្នុងថ្ងៃចុងក្រោយក្នុងថ្ងៃទី49ហ្នឹងក្នុងសប្តាហ៍ទី7ព្រះអង្គគង់ប្រថាប់នៅនឹងដើមរាជាយតនៈនឹងឯងហើយព្រះអង្គក៏មានបតីចង់លុបភៈពូ7 2ខែហើយមិនទាន់បានលុបភៈម្ដងផងអញ្ចឹងព្រះអង្គចង់លុបភៈអញ្ចឹងស្រាប់តែសកៈទេវរាជនឹងដឹងក៏យកឈើស្ទុនឈើស្ទុននឹងឈ្មោះនាគលតាអានដើមនាគលតាហ្នឹងគេហៅថាមលូព្រៃខ្ញុំស្គាល់មលូព្រៃដែរណាមលូព្រៃហ្នឹងព្រះអង្គយកឈើស្ទុនហ្នឹងទៅដោះចឹងណាដោះទៅឲ្យថ្មិញសឲ្យស្អាតបើគេណាទៅលោរមលូព្រៃដោះម្ដងណាហ្នឹងហើយមានឈើស្ទុនហ្នឹងហើយយកទឹកលុបភៈរបស់ព្រះអង្គយកទៅថ្វាយព្រះអង្គណាតែមានពភៈព្រះអង្គត្រង់ទំពាឈើស្ទុនពាឈើស្ទុននៅស្រុកឥណ្ឌាខ្ញុំឃើញគេទំពាឈើដែរទំពាណានឹងឈើអីគេណាហ្នឹងហើយមេស្ដៅដឹងដែរថាឃើញគួយប៉កចឹងទៅទំពាឈើស្ទុនតាមភ្លឺស្រែណាហើយប្អិនហ្នឹងយកទឹកលុបភៈរបស់ព្រះអង្គយកមកថ្វាយព្រះអង្គហ្នឹងតាំងពីភ្នំហែមកពីនោះទឹកអណោតតស្រះទឹកហ្នឹងត្រជាក់រហូតដល់ដៃក្តៅឯងជាយកទឹកហ្នឹងព្យាបាលរោគបានណាយាយញោមឈឺអីទៅរោទៅបានហើយទឹកអណោតតស្រះហ្នឹងមិនដឹងតាអាត្មារោមមិនឃើញសោះហំរោម
ថ្ងៃមួយថ្ងៃរត់ឃើញទឹកស្រះហ្នឹងមើលតាមអ៊ីនធឺណិតទេមិនមែនទៅដល់ទេមើលស្រះមួយណាឃើញហើយមកពីហ្នឹងវាធំហុំឡោហុំរកខ្មែរដឹងប្រហែល10ដងនេះធំណាស់ហើយមើលទៅឃើញស្រះច្រើនតែមិនដឹងមួយណាស្រះណោតតស្រះហ្នឹងឃើញហ្នឹងហើយមានចលងភ្នំមានអីច្រើនច្រើនណាស់ហើយភ្នំខ្ពស់ជាងគេហ្នឹងតកសតកសសហេតុយកទឹកពីនឹងមកយកទឹកមកថ្វាយព្រះអង្គហើយមិនត្រឹមតែទឹកទេប្រគេនផ្លែសមរទៀតផ្លែសមរព្រះអិននឹងបានផ្លែសមរពីណាមកប្រគេនព្រះអង្គយកទៅថ្វាយព្រះអង្គទៅព្រះអង្គតំពីឈើស្ទុននឹងហើយព្រះអង្គលុបពភៈលុបអីហើយចឹងទៅក៏ព្រះអង្គឆាន់នៅផ្លែសមរឆាន់ហើយព្រះអង្គក៏បន្ទោបង់ទៅ49ថ្ងៃអត់ដែលសោះចឹងព្រះអង្គក៏បន្ទោបង់ចឹងបានញាតិញោមចូលចិត្តប្រគេនកទួតព្រៃសមរអីហ្នឹងឲ្យលោកហ្នឹងដើរស្រួលអានឹងបានព្រះអង្គលុបពភៈអីហើយស្រួលបួលឆានសមរអីរៀបចំសរីរៈកិច្ចអីស្រួលបួលអស់ចឹងទៅក្នុងការនោះស្រាប់តែមានឈ្មោះពីរនាក់ព្រះអង្គគង់នៅដើមរាជាយតនៈនឹងតដាលទេអត់ទៅណាទេឈ្មោះពីរនាក់បងប្អូននឹងមកពីភូមាធ្វើដំណើរពីភូមាទៅដល់នឹងតែឆ្លងកាត់ម្ដងនឹងវាត្រូវឆ្លងកាត់ពីនឹងទៅដល់រាជគ្រឹះអីវាឆ្ងាយអញ្ចឹងវាជិះបើកអាបរទេសមកដល់ទៅនឹងនាំតំណែងនាំអីហ្នឹងមកពីអ្នកបងប្អូនឈ្មោះហ្នឹងឈ្មោះតាបោស័កនិងផលិកៈណាចេញអំពីជនបទមួយឈ្មោះអុកលាណាអុកលាកាលនោះភូមិហ្នឹងឈ្មោះអុកលាណាជាដែនដីក្នុងកាលនោះព្រះអង្គក៏ធ្លាប់យាងទៅអីចឹងដែរណាធ្វើដំណើរពីអុកលាជនបទហ្នឹងមកកាន់មជ្ឈមប្រទេសនាំទំនិញហ្នឹងប្រមាណជា500រទេសណាច្រើនណាស់បានក្នុងកាលនោះទេវតាដែលជាញាតិរបស់ខ្លួនពីមុនមកណាមិនដឹងទៅជាអីនឹងទេវតាទេគាត់ថាញាតិដឹងតែបងប្អូនឬក៏ពុកជាម្ដាយមិនដឹងទេទេវតាជាញាតិហ្នឹងមកដល់កន្លែងដើមរាជាយតនៈហ្នឹងស្រាប់តែទប់កង់រទេសឲ្យដល់វិលអត់ទៅមុខឯងមិនក៏មិនទៅមុខអញ្ចឹងព្រះទេវតានឹងចង់ឲ្យតបស័កនិងផលិកៈនឹងយកសដូវដុំនិងសដូវផងនឹងទៅថ្វាយចំពោះព្រះសម្មាសម្ពុទ្ធចឹងទៅនៃពីនិចនឹងដល់កង់នឹងវាអត់ទៅមកក៏ចុះទៅដល់ចុះទៅទៅឃើញព្រះអង្គគង់នៅក្រោមដើមរាជាយតនៈនឹងចឹងទៅក៏ជ្រះថ្លាយកសដូវដុំសដូវផងនឹងទៅអ
ចូលទៅរកព្រះអង្គដើម្បីនឹងថ្វាយព្រះអង្គទៅបានពោលថាបបពិតពេតអមានពាក្យសូមព្រះអង្គទ្រង់អនុគ្រោះទទួលនៅអាហារនេះចុះហើយព្រះអង្គក៏ទទួលទៅទទួលស្រាប់តែបំរងថាបានអីទទួលអត់មានអីទទួលពួកប្រអិនយកបាតលាក់តាំងពីប្រមាណថ្ងៃមុនតាំងពីមិនទាន់បានត្រាស់ហ្នឹងប្រអិនយកបាតលាក់បាត់ហើយអញ្ចឹងដឹងបានអីទទួលព្រះអង្គក៏មិនទទួលដោយដៃទេស្រាប់តែក្នុងកាលនោះទេវរាជទាំង4ស្ដេចចតុលោកបាលទាំង4នោះមកពីទិសទាំង4មកវឹងមកតាំងតាព្រះអង្គត្រូវការបាតអញ្ចឹងក៏នាំគ្នាបង្អោនបាតបាតហ្នឹងធ្វើអំពីកែវអិនតនិលណាធ្វើពីកែវមកបាតហ្នឹងវាល្អចូលទៅថ្វាយព្រះអង្គព្រះអង្គក៏អត់ទទួលតែបាតហ្នឹងវាល្អវាអស្ចារ្យអញ្ចឹងព្រះអង្គមិនទទួលបាតនោះទេអញ្ចឹងទៅក៏គិតថាអញ្ចឹងមានយកបាតថ្មណាគេយកបាតថ្មហ្នឹងទៅថ្វាយព្រះអង្គបាទនឹងពណ៌ដូចសណ្ដែកបាយអញ្ចឹងណាបាទពណ៌បាទថ្មហ្នឹងពណ៌ដូចសណ្ដែកបាយហ្នឹងក៏យកបាទហ្នឹងទៅថ្វាយព្រះអង្គហើយបាទដល់តែបានមកទាំង4តែម្ដងណាមកទាំង4ទៅទេវបុត្រហ្នឹងម្នាក់មួយមកក៏យកបាទហ្នឹងថ្វាយព្រះអង្គព្រះអង្គក៏ទទួលបាទហ្នឹងហើយតម្រួតលើគ្នាអធិដ្ឋានឲ្យបាទហ្នឹងទៅតែបាទមួយអង្គអធិដ្ឋានថាអេកោហោតោអេកោហោតោបាទហ្នឹងក៏ទៅជាបាទតែមួយទៅហ្នឹងអត់មានស្នាមអីបាទអីហ្នឹងអីទេគេថាមួយតែមកមួយតែម្ដងហ្នឹងជាបាទដែលខ្នាតកណ្ដាលមិនតូចពេកមិនធំពេកព្រះអង្គទទួលនៅចង្ហាន់របស់តបោសៈនឹងផលិកៈនឹងដោយបាទថ្មនឹងឯងនឹងឲ្យនីពីនិចនឹងបានឃើញហើយព្រះអង្គក៏សោយទៅត្រង់ធ្វើអនុមោទនីនីពីនិចពីរនាក់នឹងក៏បានដល់នៅពុទ្ធពធជាសរណៈមិនទាន់មានប្រសងទេតែមានពុទ្ធនិងពធជាសរណៈគេហៅថាទ្វេវាជាកឧបាសកជាអ្នកដល់នៅសរណៈ2ណាគឺទ្វេវាជិកៈបាសកបានក្នុងកាលនោះនាយពាណិជ្ជទាំង2អ្នកហ្នឹងក៏បានក្រាបទូលព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនសូមព្រះអង្គទ្រង់ប្រទាននៅឋានៈដែលគប្បីប្រតិបត្តិណាមួយដល់ខ្ញុំព្រះអង្គទាំង2អ្នកបានព្រះមេពភិព្រះអង្គក៏ទ្រង់យកពហុស្ដាំនឹងស្ទាបសីសៈរបស់ព្រះអង្គលាយពហុតមកស្ទាបសីសៈរបស់ព្រះអង្គទៅព្រះអង្គក៏ប្រទាននៅអកេសាសៈនឹងដល់នាយពាណិជ្ជនឹងទៅប្រមាណសសៃមានតសៃមិនដឹងឃើញប្រាប់ថាព្រះអង្គក៏ប្រទាននៅបកេសាសក់នឹងចំពោះនាយពាណិជ្ជទាំង2នាក់ហើយគេក៏កសាងនៅបច្ចេតដីបញ្ចុះនៅព្រះកេសធិធិនឹងនៅក្នុងនគរនឹងទៅន
គរនគរអីដឹងតែដែលទៅផងពុកមីអាហ្នឹងបានចាប់តាំងពីពេលនោះមកព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់យាងទៅកាន់ដើមអជ្ជបាលនិក្រូទៀតទៅកន្លែងព្រះអង្គទទួលចង្ហាននាងសជាតាកន្លែងព្រះអង្គគង់សោយមុតិសុខក្នុងសប្តាហ៍ទី5ហើយនឹងកន្លែងមីកន្លែងទេពធីតាមីទៅអុកឡុកនោះហើយនឹងហើយព្រះអង្គក៏ទៅកន្លែងនឹងទៀតដែលអជាបានៃក្រូតហើយនឹងបានក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គគង់ប្រថាប់នៅនគរនិក្រូតនឹងពិចារណាដល់ធម៌ដែលព្រះអង្គបានសម្រេចហើយនឹងជាធម៌ដែលមានជម្រៅជ្រាលជ្រៅណាស់ព្រះអង្គទ្រង់មានព្រះតម្រិះថាធម៌នេះប្រពុតទាំងឡាយប្រពុតសន្សំទុកតថាគតបានសម្រេចហើយអានឹងហើយនឹកឃើញថាវិធរនឹងមានជម្រៅក្រៃលែងអញ្ចឹងសំដែងទៅសត្វលោកក៏មិនងាយបានទទួលយកនៅធរនឹងដែរវាខុសអំពីការគិតរបស់សត្វបានព្រះអង្គមានបតីថាមិនប្រាថ្នាដើម្បីនឹងសំដែងធរទេអត់មានបតីដើម្បីសំដែងធរទេគាត់ព្រះអង្គត្រេះរិះថាមិនសំដែងធម៌ប៉ុណ្ណឹងស្រាប់តែសហម្បតីព្រមមនុស្សមិនពាក្យខ្មែរយីណាលាក់ថ្លើមដុកហ្មងគាត់ព្រះអង្គលើកថាដឹងថាព្រះអង្គអត់សំដែងធម៌ប៉ុណ្ណឹងគាត់ធ្លាក់ថ្លើមហ្មងនឹកឃើញថាវិនិច្ឆ័យហើយវិនិច្ឆ័យណាណាសតិវតកោភោលោកោវិណាសតិវតភោកោវត្តភោលោកោថាលោកដ៏ចម្រើនទាំងឡាយលោកនេះនឹងវិនិច្ឆ័យហើយណលោកដ៏ចម្រើនទាំងឡាយលោកនេះនឹងវិនិច្ឆ័យហើយណអានោះថាតែព្រះអង្គមិនសម្ដែងធម៌គឺវិនិច្ឆ័យវិនិច្ឆ័យនៅប្រមចរិយៈដែលនឹងត្រូវផ្សព្វផ្សាយទៅអានឹងបានសហម្បតីព្រមនឹងទៅបបួលប្រអិនពូលប្រអិនផងពូលសុយាមទេវរាជផងសន្តោសសត្វទេវរាជផងនៅមាននរតីទេវរាជផងវសបតីទេវរាជផងនិងមហាព្រំក្នុងម៉ឺនចក្រវាលដើមពូលគេនឹងស្មាមានបានហើយទៅនឹងពូលព្រឹបព្រឹបព្រឹបមកភ្លាមនឹងឯងអត់មានយូរទេវតាទាំងអស់នោះក៏ដូចចិត្តទៀតវឹងមកលឿនទៀតណៅហ្នឹងក៏ចូលទៅគាល់ព្រមានពភៈទៅនឹងលិទ្ធិគង់មកជាហៀងទៅអធិនគុយសុបលិទ្ធិគង់បច្ចិគង់មកជាហៀងគង់ខាងស្ដាមហ្នឹងហ្នឹងហើយក៏ទូលរតនាព្រះអង្គសូមឲ្យព្រះអង្គសំដែងធម៌សូមបបិទ្ធព្រះអង្គដល់ចម្ដានសូមព្រះអង្គសំដែងធម៌ណារតនាព្រះអង្គណាបានជាយើងហ្នឹងពេលមុនលោកទេសហ្នឹងតាំងសហម្បតីព្រមហើយនឹកសម័យដែលព្រះអង្គទេសដបងមុននឹងសំដែងធម៌នោះសហម្បតីព្រមហ្នឹងទៅអរតនីហ្នឹងឥឡូវហ្នឹងមានអីអរតនីមិនអរតនីទៅឡើងក្រេទេសទេសបានព្រះអង្គក៏ទទួលពាក្យបដិញ្ញាថានឹងសម្ដែងធរទទួលពាក្យបដិញ្ញាចំពោះសហម្បតីព្រមនឹងថាតថាគតនឹងសម្ដែងមានសម្ដែងពិសដាក្នុង
ព្រះត្រៃពិដកព្រះវិន័យហ្នឹងក៏មាននេះក៏នៅក្នុងបជាដកហ្នឹងសង្ខេបសង្ខេបព្រះអង្គសម្ដែងថាទ្វារនៃព្រះនិព្វានហ្នឹងបើកហើយសត្វទាំងឡាយណាមាននៅសោតប្រសាទចូលបញ្ចេញនៅសទ្ធាចុះហ្នឹងព្រះអង្គក៏ទទួលឡើងយ៉ាងហ្នឹងអញ្ចឹងក្រោយពីបានទទួលការរតនីរបស់ព្រំហើយហ្នឹងបានព្រះអង្គទ្រង់ពិចារណាត្រិះរិះទៅថាតើគួរនឹងសម្ដែងធម៌ដល់នរណាណោះនឹងពិចារណាទៅក៏ឃើញដល់អាឡារតាបោះជាបណ្ឌិតអាឡារតាបោះនោះនឹងដឹងទូទៅដល់ធម៌នេះដោយឆាប់រហ័សណាហើយក៏ប្រមាណមើលទៅទៀតទៅក៏ជ្រាបថាអាឡារតាបោះនឹងស្លាប់បាត់ហើយឡាប់ទៅ7ថ្ងៃមុននឹងអញ្ចឹងទៅនឹកឃើញថាណាទៀតចេះពិចារណាទៅគាត់នឹកឃើញថាអូឧតកតបោះមានឧបការៈច្រើនក៏ត្រង់ពិចារណាទៅពិចារណាទៅឧតកតបោះនឹងស្លាប់យប់មិញបាត់ទៅទៀតនេះណាបនិស័យនឹងដល់ហើយប៉ុន្តែវាខ្វះបន្តិចណាខ្វះបន្តិចតែបដិសន្ធិក្នុងអរូបព្រំនោះព្រះណាតែប្រោសបានបើត្រឹមតែរូបព្រំបានបាត់តែគាត់នឹងគាត់ចម្រើនដល់ទៅអរូបឈានតែអញ្ចឹងទៅបដិសន្ធិក្នុងអរូបព្រំប៉ុន្តែអរូបព្រំហ្នឹងក៏អាចបង្អោនមកបដិសន្ធិក្នុងរូបព្រំដែរគាត់មិនបង្អោនគាត់ចង់ទៅនៅសុខឲ្យបានយូរសុខនៅក្នុងព្រំលោកហ្នឹងហែនដីរាប់កាប់ឆេះរាប់រយកាប់ឯនោះមិនទាន់បានមកជាតិផងយូរណាស់សុខនឹងសុខក្រៃលែងប៉ុន្តែមិនប្រៀបបានជាមួយនឹងសេចក្តីសុខក្នុងព្រះនិព្វានទេហ្នឹងអញ្ចឹងទៅព្រះអង្គដឹងថាឧតកតបោះនឹងធ្វើកាលកិរិយាទៅហើយកាលពីយប់ម្សិលមិញកាលពីព្រលប់ម្សិលមិញហើយក៏ព្រះអង្គទ្រង់មាននៅមនសិការប្រពន្ធដល់បញ្ចវគិណាគឺបញ្ចវគិភិក្ខុនឹងមានឧបការៈច្រើនដល់តថាគតព្រះអង្គក៏បានពិចារណាថាឥឡូវនេះបញ្ចវគិនៅក្នុងទីណាណោះព្រះអង្គក៏ជ្រាបទៅដឹងថានៅក្នុងនៅត្រង់ព្រៃអេសិបតនមគតិយវ័ននៅខាងបរិញ្ញស័យនោះបានព្រះអង្គទ្រង់ម្រេះថាតថាគតនឹងទៅកាន់ព្រៃអេសិបតនមគតិយវ័នហើយនឹងសំដែងធម្មចក្រហើយព្រះអង្គក៏ទ្រង់យាងទៅបណ្ឌបាតាមក្បែរក្បែរពោធិមណ្ឌលនឹងអស់2-3ថ្ងៃអស់2-3ថ្ងៃហើយក៏ព្រះអង្គយាងទៅកាន់នគរបរិញ្ញស័យក្នុងថ្ងៃអាសាឡហៈបុណ្យមីថ្ងៃអាសាឡហៈថ្ងៃអាសាឍណានឹងក្នុងថ្ងៃពេញបរមីខែអាសាឍអាសាឡហៈបុណ្យមីនៅក្នុងវេលាបច្ចុប្បន្នសម័យថ្ងៃចិត្តរះរាត្រីចាតតស័យនឹងក៏អស់ទៅថ្ងៃ14រោចថ្ងៃ14កើតនឹងក៏ផុតទៅព្រះអង្គក៏ទ្រង់បាទនឹងជីវរទ្រង់យាងអំពីចម្ងាយអស់ចម្ងាយផ្លូវនឹង18យោជន៍
ព្រះអង្គយាងតាមផ្លូវទៅក៏ជួបនឹងឧបការជីវៈតែប៉ិតបើព្រះអង្គហោះហោះទៅក៏បានដែរប៉ុន្តែព្រះអង្គយាងតាមផ្លូវនឹងដើម្បីជួបឧបការជីវៈព្រោះថ្ងៃក្រោយទៅឧបការជីវៈមានសេចក្តីទុកនឹងទៅរកព្រះអង្គហ่ะឥឡូវហ្នឹងវាមិនទាន់ដល់អញ្ចឹងឲ្យហេតុនឹងសិនព្រះអង្គក៏ជួបនៅឧបការជីវៈក្នុងចន្លោះផ្លូវហើយក៏ព្រះអង្គប្រាប់ទៅថាតថាគតនឹងជាពុទ្ធឧបការជីវៈនឹងក៏ដឹងចឹងទៅហើយព្រះអង្គក៏យាងទៅដល់ព្រៃអេសិបតនៈមគតិយវ័ននឹងក្នុងវេលាល្ងាចនោះឯងល្ងាចថ្ងៃ15កើតទៅណានឹងទៅដល់ពេលល្ងាចនឹងស្រាប់តែបញ្ចវគិ្គយ៍ភិក្ខុនឹងឃើញព្រះអង្គយាងមកពីចម្ងាយលឹមលឹមអញ្ចឹងទៅឃើញព្រះអង្គមកអញ្ចឹងក៏នាំគ្នាធ្វើកតិកាគ្នាថាណែអវសោទាំងឡាយប្រសមណៈគោដោនឹងមិលវិលមកដើម្បីភាពជាអ្នកលមោក្នុងបច្ច័យហើយមានកាយបរិបោមានឥន្ទ្រីយ៍ផលផង់មានពណ៌សម្បល់មាសកំពុងតែមកឲ្យពួកយើងកំបាច់ចាំធ្វើសាមីជាកម្មអភិវេទនកម្មអីទេបាច់ថ្វាយអង្គមបាច់សំពះអីទេបតែចេះមានបតែដែរបតែលោកជាបុគ្គលប្រសូតក្នុងតកូលធំរមែងគួរតែរៀបចំអាសនៈទុកហើយអញ្ចឹងពួកយើងត្រឹមតែក្រាអាសនៈទុកទៅតែមិនក្រាអីសោះក៏មិនសមដែរចឹងទៅព្រះតាមានពពាព្រះអង្គក៏ទ្រង់ពិចារណាថាបញ្ញវគិ្គយ៍ភិក្ខុនេះគិតដោយមដេចក៏បានជ្រាបណាជ្រាបនៅការគិតដោយបញ្ញាណាដឹងទាំងអស់វិរៈចិត្តហើយព្រះអង្គមានការដឹងចិត្តមិនមែនតែមនុស្សណាព្រមថាទេវតាអិនព្រមគេថាព្រះអង្គអាចជ្រាបបានទាំងអស់បានក្នុងការនោះព្រះអង្គទ្រង់យកនៅមេត្តាចិត្តណាមេត្តាចិត្តដែលផ្សាយទៅមិនចំពោះមិនចំពោះក្នុងពពួកទេវតាក្នុងពពួកមនុស្សទាំងពួងហើយព្រះអង្គផ្សាយនៅមេត្តាចិត្តនឹងទៅកាន់បញ្ចវគិ្គយ៍ភិក្ខុនោះចំពោះតែម្ដងផ្សាយមេត្តាវឹបទៅចំបេះដូងបញ្ចវគិ្គយ៍ទាំង5ចំប្រឹកទៅនឹងបញ្ញវគិ្គយ៍ភិក្ខុនឹងការដែលមានពភៈត្រង់ឲ្យពលត្រូវនៅមេត្តាចិត្តនឹងហើយការដែលព្រះអង្គយាងចូលទៅចិត្តទៅក៏មិនអាចតាំងនៅក្នុងកតិការបស់ខ្លួនបានទេក៏នាំគ្នាធ្វើកិច្ចទាំងពួងមានការថ្វាយអង្គមក្រោកទទួលជាដើមប៉ុន្តែមិនទាន់ដឹងថាព្រះអង្គជាពុទ្ធទេហ្នឹងមេត្តាខ្លាំងចឹងញាតិញោមផ្សាយវឹបទៅអ្នកនោះទុនចិត្តមកទុនលោមកនឹងដឹងខ្លាំងប៉ុណ្ណាទៅណោះហ្នឹងអេទុនមកអែមកញោមម្នាក់ហ្នឹងគាត់ជួបថ្មាគាត់និយាយចឹងគុនចាស់ដែងធោះផ្អែមកលួយវល់ហ្មងណែអែមកលួយមកថាទុនអស់លិញមកហ្មងថាថា
ផ្អែមហ្នឹងគឺថាសំបីតដៃកតុនដែរថាអញ្ចឹងព្រះអង្គសំដែងផ្សាយនៅមេត្តាចិត្តពឹបដាក់បញ្ញវគិបញ្ញវគិតុនរោព្រះអង្គហ្មងទៅទទួលព្រះអង្គឲ្យពេញចិត្តតែម្ដងអំណាចណាហ្នឹងបានពេលដែលជួបព្រះអង្គអញ្ចឹងទៅក៏មិនបានប្រើពាក្យអីសមរម្យទេហៅព្រះអង្គសិតអវសោអវសោអីចឹងណាហ្នឹងមិនតន់ស្គាល់ព្រះអង្គថាជាព្រះសម្មាសម្ពុទ្ធឯណាតាមក្នុងការនោះព្រះអង្គក៏ទ្រង់ញាងបញ្ញវគិ្គភិក្ខុនឹងឲ្យដឹងថាព្រះអង្គជាពុទ្ធហើយព្រះអង្គក៏ទ្រង់ត្រាស់ថាមនីភិក្ខុទាំងឡាយអ្នកទាំងឡាយកុំហៅទថាគតដោយឈ្មោះនិងដោយវាទៈថាអវសោឡើយមនីភិក្ខុទាំងឡាយតថាគតជាព្រះអរហន្តសម្មាសម្ពុទ្ធព្រះអង្គត្រាស់អញ្ចឹងណាពីមុនមានដែរប្រើពាក្យតថាគតទាំងណាអត់ផងនឹងនីភិក្ខុទាំងឡាយតថាគតជាព្រះអរហន្តសម្មាសម្ពុទ្ធហើយនឹងហើយព្រះអង្គក៏គង់ប្រថាប់លើពុទ្ធាសនៈដែលគេតតែយ៉ាងទៅហ្នឹងការដែលក្រុមផ្កាយអ្នកខត្តរិទ្ធក្នុងឧត្តរសាលហៈនៅក្នុងខែឧត្តរសាលហៈផ្កាយហ្នឹងគេមានផ្កាយអ្នកខត្តរិទ្ធក្នុងខែឧត្តរសាលហៈណានៅថ្ងៃ15កើតខែអាសាឍហ្នឹងគឺជាក្រុមផ្កាយមួយដែលកំពុងតែគូចរទៅកំពុងតែគូចរទៅត្រង់ហែហមដោយពួកព្រំ18កោដពួកទេវតាហ្នឹងក៏មក18កោដព្រះអង្គក៏ត្រង់ត្រាស់ហៅនៅបញ្ញវគិ្គភិក្ខុមកហើយក៏ព្រះអង្គត្រង់សំដែងនៅព្រះធម្មចក្រកបវត្តនសូត្រហ្នឹងសោតនឹងក៏ញាតិញោមបានចេះបានចេះមានអង្គខ្លះលោកតន្ទិញចាំតន្ទិញចាំប្រសូតដូចជាស្ថាបឋានសោតតំលៃទាំងប្រែឬក៏មហាប្រិតពីនសោតញាតិញោមតន្ទិញចាំអត់ណាលើកនឹងក៏មិនចាំអានឹងមកចង់នឹកឃើញថ្ងៃក្រោយអង្គណានទិញប្រសូតចប់មួយឲ្យប្រាក់ខែបដោយអានឹងគេថាលោកគួរតែត្រត្រង់ចឹងណាណាដូចជានៅក្នុងទីខនិកាយអីហ្នឹងប្រសូតវែងវែងអង្គណានទិញចប់ប្រសូត10ដុល្លារគិតក្នុងចិត្តចិត្តធ្វើហើយបើយើងឲ្យតម្លៃទៅលើអ្នកចេះលោកត្រត្រង់ដល់ថ្ងៃណាមួយមុនលោកទេសនាគុណចាស់សមរតនីមហាប្រិណពានអសូតអូលោកដាក់មកស្ដាប់ចំហឡើងហើយព្រោះណាយើងយកចំណុចខ្លះខ្លះមកទេសហ្នឹងមិនព្រោះដូចជាក្នុងបៃតងទេហ្នឹងចឹងទៅព្រះអង្គសំដែងនៅធម្មចក្រកបវត្តនសោទេវតា18កោតមកបណ្ដាបញ្ញវគិ្គភិក្ខុទាំងនោះព្រះអញ្ញាកោដញ្ញៈហ្នឹងក៏បានបញ្ជូនញាណទៅតាមកសែនៃបឋមទេសនាក
្នុងការដែលចប់នៅប្រសូតហ្នឹងក៏តាំងនៅក្នុងសោតាបត្តិផលហ្នឹងហើយមួយអន្លើដោយទេវតាហ្នឹងប្រមាណជា18កោទៀតព្រះអង្គក៏បានសម្ដែងនៅបឋរហ្នឹងចប់ទៅព្រះអង្គក៏គង់ចាំវស្សានៅក្នុងព្រៃអេសិបតនមគតិយវន្តហ្នឹងទៅហ្នឹងបានស្អែកឡើងព្រះអង្គគង់ប្រថាប់ទូមាននៅព្រះវបតិព្រះវបៈនឹងហើយនឹងនៅសល់4រូបទៀតក៏តេតបណ្ឌបាទព្រះវបតិនឹងក៏បានសម្ដែងសោតាបត្តិផលពេលព្រឹកថ្ងៃទី2នឹងអានឹងហើយព្រះមានពភៈព្រះអង្គទ្រង់ញាំងព្រះផតិយៈបតិយៈនឹងថ្ងៃទី3នឹងក៏ឲ្យតាំងនៅក្នុងសោតាបត្តិផលដែរហើយក្រោយមកព្រះសក្យមហានិព្រះមហានាមមែនព្រះសក្យទេគឺព្រះមហានាមមធេនឹងក៏បានសម្រេចថ្ងៃបន្ទាប់មកទៀតហើយថ្ងៃទីប្រមាណហើយបន្ទាប់មួយថ្ងៃមួយអង្គមួយថ្ងៃមួយអង្គអញ្ចឹងណាព្រះអសជីទេក៏បានតាំងនៅក្នុងសោតាបត្តិផលដែរហ្នឹងអញ្ចឹងទៅគិតទៅ5ថ្ងៃហើយតាំងពីថ្ងៃអាសាឍ15កើតខែអាសាឍមកថ្ងៃ102 103 400ហ្នឹងគឺបានសម្រេចសោតាបត្តិផលទាំងអស់អង្គហើយព្រះអញ្ញាកោណ្ឌញ្ញព្រះវបៈព្រះផតិយៈព្រះមហានាមនិងព្រះអសជីឯណែ5ព្រះអង្គនឹងក៏បានសម្រេចសោតាបត្តិផលបាននៅក្នុងថ្ងៃទី5នៃបៈនឹងព្រះអង្គក៏ត្រង់